សូមអនុមោទនាបុរេនតាមពោតិសម្ភារេនពតតាំងមោរយោនយ៉ាងយេនសង្វេហតារខាងមហាវាយមន្តាបេនេវសៈខឹងសកនហេតុងព្រានព្រៃទាំងឡាយសូមបីជាយាមអស់កាលយូរក៏មិនអាចដើម្បីចាប់នៅព្រះមហាសានដែលកើតហើយក្នុងកំណើតនៃកងោព្រះអង្គកំពុងបំពេញនៅព្រះអង្គចាត់ចែងល្អហើយដោយព្រះបរិត្តឯណាព្រមមុនតន្តិអខាតាំងបរិត្តតន្តាមបណាមហេយើងទាំងឡាយនោះដែលប្រសាមពុនជាម្ចាស់ទ្រង់ត្រាំងហៅថាព្រមមុនគឺមុនដ៏ប្រសើរឧទេតយ៉ាញ់ចាងកុមារឯការាជាហរិសវណ្ណោព្រះអាទិត្យនេះជាដួងភ្នែកនៃលោកជាឯករាជ្យមានពណ៌ដូចជាពណ៌នៃមៀងហើយរះឡើងតាំងតាំងអ្នកមេសាមហារិសវណ្ណងបតវពភាសាងព្រោះហេតុនោះខ្ញុំសូមអ្នកមាសការនៅព្រះអាទិត្យនោះនៃមាសញ៉ាងប្រតពីឲ្យភ្លឺស្វាងតាយាចកូតាវិហារេមតិវសាងយើងទាំងឡាយដែលលោកក្រុមក្រងរសាហើយក្នុងថ្ងៃនេះគប្បីនៅជាសងអមមួយថ្ងៃយេព្រាមណាវេនៅវេទក្នុងធម៌ទាំងពួងទេមេនមោទេចមាងបាលយន្តោព្រាមទាំងឡាយនោះចូលទទួលនៅកិរិយាអ្នកមាសការរបស់ខ្ញុំម្យ៉ាងទៀតព្រាមទាំងឡាយនោះទានងនមតពោតយាសូមអ្នកបាសការថ្វាយបង្គំចំពោះព្រះពុទ្ធជាម្ចាស់ទាំងឡាយសូមអ្នកបាសការថ្វាយបង្គំចំពោះពោធិញ្ញាណនៃព្រះពុទ្ធទាំងឡាយនោះអ្នកមោវិមុតតានងអ្នកមោវិមុតយាព្រះអរិយបុគ្គលទាំងឡាយដែលលងផុនហើយចារាគាតកលេសសូមអ្នកបាសការថ្វាយបង្គំចំពោះវិមុតតធម៌នៃព្រះអរិយបុគ្គលទាំងឡាយនោះអ៊ីម៉ាងសបរិនតាំងកាថ្វាមោរចរតិអេសនាកងោនោះព្រះបរិត្តនេះហើយទៅចរទៅដើម្បីស្វែងរកអាហាបញ្ញលាភាំងមហាទេជាងវណ្ណកាន្តិមហាយាសាងសាបិសន្តហេតាំងតាំងសនន្តអសេសតោសាធុជនទាំងឡាយចូលស្ដាប់ឲ្យសពគ្រប់នៅព្រះបរិត្តនោះជាគុណជាតិអាចនឹងឲ្យបាននៅបុណ្យមានគុណនឹងកិត្តិយសដ៏ធំជាប្រយោជន៍ដល់សពសត្វអត្តបរហេតាំងជាតាំងបរិត្តតន្តាមបេណាមហេយើងទាំងឡាយនោះដែលជាប្រយោជន៍ដល់ខ្លួននិងអ្នកដតីយន្តទុននិមិត្តតាំងអវមង្គលាញ់ចយោចាមនីបាសកណាសសតោពន្ធានុភាវេនធម្មានុភាវេនសង្ឃានុភាវេនវិនិសមេតនិមិត្តអក្រង់ឯណាក្តីអពមង្គលឯណាក្តីសំឡេងសត្វមិនជាទីគប់ចិនឯណាក្តីបាបប្រគ្រោះឯណាក្តីសម្បិនអាក្រក់មិនជាទីពេញចិត្តឯណាក្តីព្រះសង្ឃជាម្ចាស់សូមឲ្យនិមិត្តអក្រង់ជាដើមនងដល់នៅសេចក្តីវិនិច្ឆ័យបាត់បង់ទៅទុក្ខាបតាចនេទុក្ខាបយាបតាចនពយាសោកបតាអ្នកណោសានទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមឲ្យជាសានបានសេចក្តីតងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោអេតាវតាចអមហេហេសម្បតាំងបញ្ញសម្បទាំងសាពេទេវានមោតាន្តសពសម្បតិសតយាសូមទេវតាទាំងឡាយទាំងពួងអនុមោទនានៅសម្បទាគឺបុណ្យដែលយើងទាំងឡាយហើយទាំងប៉ុណ្ណេះដើម្បីឲ្យបានសម្រេចនៅសម្បត្តិទាំងពួងទានាងតតន្តសទ្ធាយសីឡាំងតកេចន្តទេវតាកតាមនុស្សទាំងឡាយចូលនាំគ្នាឲ្យទានដោយសទ្ធាចូលនាំគ្នារសាសិលចូលជានត្រេកអរចំពោះភាវនីដែលមកហើយសូមអញ្ជើញត្រឡប់ទៅវិញចុះសាពេពន្ធាបលាបាតាបច្ចេកានញ្ញយ៉ាងផលាំងអរហន្តានញ្ញទេចេនរខាងពន្ធាក្រុមព្រះអង្គសន្តែត្រត្រង់នៅកម្លាំងទាំងព្រះបច្ចេកពុទ្ធទាំងឡាយក៏មានកម្លាំងព្រះអរហន្តទាំងឡាយក៏មានកម្លាំងខ្ញុំសូមចងនៅការរក្សាដោយដៃជះនៃកម្លាំងទាំងឡាយនោះដោយប្រការរៈទាំងពួងសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាមហាកុសលសូមអនុមោទនាពរនេះជាកិច្ចសមធម៌ក្នុងវេលាពេលព្រឹកពរថ្ងៃទី14ខែ3ឆ្នាំ2026ពរផ្លាស់ប្ដូរកន្លែងបន្តិចហើយក៏បានថត រូបខ្លីៗផុសពោប្រហែលជា5នាទីពោសូមអនុមោទនា។